ក្រុមហ៊ុន Lyon Part Group វិនិយោគ10លានដុល្លារសង់មជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍សន្តិសុខមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍ថ្មីមួយនៅខណ្ឌសន្តិសុខរបស់ក្រុមហ៊ុន LYP Group គ្រោងនឹងបញ្ចប់ការសាងសង់និងបានដំណើរការនៅចុងឆ្នាំនេះដែលមជ្ឈមណ្ឌលនេះនឹងក្លាយជារោងការដ៏ទំនើបនិងធំមួយនៅក្នុងខណ្ឌសន្តិសុខមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍ឬអាចហៅកាត់ថារោងការសន្តិសុខថ្មីមួយនេះមានទីតាំងស្ថិតនៅទល់មុខផ្សារទំនើប Aeon Mall ទី2ដែលក្រុមបានដំណើរការនៅក្នុងឆ្នាំនេះផងដែរមជ្ឈមណ្ឌលនេះសាងសង់លើដីជាង5ហិកតាមានអាគារសរុបចំនួន7អាគារដែលអាចផ្ទុកបានរហូតដល់ទៅ500តុកឬ5000នាក់ព្រមជាមួយនឹងចំណតដ៏ធំទូលាយដែលដាក់រថយន្តបាន1200គ្រឿងនិងម៉ូតូ700គ្រឿងបើយោងតាមលោកមាសសំអល់អ្នកគ្រប់គ្រងទូទៅលើគម្រោងសាងសង់មជ្ឈមណ្ឌលសន្និបាតនៅពីពណ៌សានសុកនេះបានឲ្យដឹងថាក្រុមហ៊ុន LYP Group បានសម្រេចចិត្តវិនិយោគទឹកប្រាក់10លានដុល្លារទៅលើគម្រោងនេះគឺដោយសារតែមើលឃើញពីសក្តានុពលដ៏ខ្ពស់នៃតំបន់សានសុកនេះខណ្ឌសែនសុខបច្ចុប្បន្នកំពុងរីកចម្រើនខ្លាំងដែលមើលទៅពោពេញទៅដោយគម្រោងលំនៅឋានក៏ដូចជាគម្រោងធំៗដទៃជាច្រើនទៀតដូច្នេះមជ្ឈមណ្ឌលសន្និបាតនៅពីពណ៌នេះនឹងជាផ្នែកមួយនៃការអភិវឌ្ឍដ៏មានសន្ទុះនៃតំបន់មួយនេះការដ្ឋានសាងសង់គម្រោងនេះបានចាប់ផ្ដើមប្រមាណ1ឆ្នាំទៅហើយដែលគ្រោងនឹងបញ្ចប់នៅខែកក្កដាក្នុងឆ្នាំនេះហើយគ្រោងនឹងបើកឲ្យជួលរៀបចំពិធីអភិវឌ្ឍន៍នៅខែវិច្ឆិកាឆ្នាំ2018នេះផងដែរ